Good job. Ong chun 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 ហើយនឹងផ្ដើមស្ដាប់សក្ខីកម្មសាក់សីដែលមានហាសនាមពី លោកបានអវត្តមានដោយមូលហេតុមានទុរៈចាំបាច់ផ្ទាល់ខ្លួនមិនអាចចូលរួមនៅក្នុងកិច្ចដំណើរការសកម្មភាពនេះបានហើយបន្តពីយើងខ្ញុំបានពិគ្រោះយោបល់ជាមួយនឹងបណ្ដាចក្រមពេញសិទ្ធិនៃអង្គជំនះរដ្ឋត្បូងយើងសម្រេចតែងតាំងលោកចក្រមធូមនីដែលជាចក្រមបំរុងខាងវិគិជិតជំនួសកន្លែងចក្រមយុវតារាដែលបានអវត្តមាននៅថ្ងៃនេះហើយរហូតដល់ពេលដែលចក្រមយុវតារាមានវត្តមាននៅមានលទ្ធភាពអាចចូលរួមបំពេញការងារនៅក្នុងកិច្ចដំណើរការសកម្មភាព នៅតុលាតំបងវិញបានហើយការសម្រេចនេះផ្អែកលើបទបញ្ញត្តិនៃវិធានចិត្តពំពួន4នៃវិធានផ្ទៃក្នុងនៃអង្គជំរះវិតាមញ្ញក្នុងតុលាការកម្ពុជាហើយថ្ងៃនេះក៏លោកស្រីចក្រមគ្រូទេវិនមានសុខភាពល្អហើយតែឡើងវិញហើយអាចចូលរួមនៅក្នុងកិច្ចដំណើរការសកម្មភាពវិញបានហើយកន្លងជាសកម្មភាពកញ្ញាជាស៊ីហុងរាជការពិធានភិបវត្តមានអវត្តមានភិក្ខីនិងបុគ្គលនៃអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសកម្មភាពថ្ងៃនេះ សូមគោរពលោកប្រធានសម្រាប់សវនកម្មនៅថ្ងៃនេះក្រឡាមជីក៏សម្គាល់ឃើញថារូបភាគីទាំងអស់នៅរឿងក្តីនេះមានវត្តមានដែលឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនកម្មនេះដែលលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ពីបន្ទប់សវនកម្មពិឃិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រកល់ដល់ក្រឡាមជីរួចហើយសាក់សីដែរនឹងត្រូវមកផ្ដល់សក្ខីកម្មបញ្ចប់នៅថ្ងៃនេះគឺលោកប្រាក់ឌឿនលោកមានវត្តមានរួ
ពីអាយុ886ស័ក្តិសិទ្ធិបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោទទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬភាគីដើមមិនដឹងរដ្ឋបវេនីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេស័ក្តិសិទ្ធិរូបនេះបានធ្វើសម្បត្តិនៅចំពោះមុខលោកតាដំបងដែករួចហើយកាលពីម្សិលមិញសូមអរគុណលោកវិធានអរគុណកញ្ញាជាស៊ីហងជាដំបងនេះអរញ៉ាំរះសម្រាប់លើដំណើរសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអរញ៉ាំរះបានទទួលលិខិតសំឡេងបងទឹកចូលរួមសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី 3 ខែធ្នូឆ្នាំ2015ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពដែលថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាព លោកនំលះបងសិតចូលរួមនឹងមានវត្តមានដល់ផ្ទាល់ក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី3ខែធ្នូឆ្នាំ2015បានឃើញកំណត់ហេតុពិនិត្យសុខភាពជនទទួលចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនទទួលចោតនៅអវតកចុះថ្ងៃទី3ខែធ្នូឆ្នាំ2015បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះវិលមុខធីងធូងហើយមិនអាចអង្គុយយូរបាននឹងបានផ្ដល់អនុសាសន៍ថាសូមអរញ៉ាំរ
ไอเลือมูลฐานนี้หนึ่งยงตามบัตรปัญญาในประเทศไปถึงมวยปรามในประเทศไต้ขนงอวตโกองยมได้ยุโรปร่มในอนุญาตไอลูกชวนจับจ่อหนุนชี้อาโจรวบหนึ่งตามนั้นการจำนาการสามนาการปีจงไงปีบรรทุกคมครูนมวยทัดในกรองซาสามนาการนี้ตามระยะประกอบสตู้สำหรับจะปีสามนาการเป็นมวยไทยนี้ประกอบไอบกเล็กไทยสตู้จวบประพุทธปอนสตู้สำหรับเป็นจับจ่อหนุนชี้อาโจรวบหนึ่งตามนั้นการจำนาการสามนาการปีจงไงนองจะปีในการจำนาการสามนาการสำหรับไทยนี้มาเจ็บต่อตอนนี้เอาแบบดาวปฏิการจุนเดือกรมธรรมิตวิการปีกระไดจุนเจ็บเจ้าดำไปเมนกะและตั้งสมรู้ในดาวจะบวกดาวมาดังกระตั้วไปในรุ่นนี้ได้ระบงนี้ดาวปฏิการจุนเดือกรมธรรมิตวิการปีกระไดโลกวนรุ่นจีดำไปเมนกะทุกในดาวดาวมาดังกระตั้วไปในรุ่นนี้สมเชิญมา
Thank you, Mr. President. មេធាវីកុបេសូមអរគុណលោកប្រធានសូមជម្រាបសួរលោកប្រធានលោកលោកស្រីចៅក្រមនិងភាគីទាំងអស់ហើយនឹងដាក់បណ្ដឹងរដ្ឋធម្មនុញ្ញនេះ I would like ខ្ញុំ to start asking you some questions about what you said នួមួយចំនួនអំពីអ្វីដែលលោកនិយាយពីម្សិលមិញI believe ខ្ញុំជឿថាលោកនិយាយថានៅពេលមួយhad been interviewed គេបានសម្ភាសន៍លោកគឺអ្នកស៊ើបអង្កេតបានសម្ភាសន៍លោក What did you mean when you used the word investigators? តែពេលដែលលោកនិយាយថាអ្នកស៊ើបអង្កេតនោះលោកសំដៅទៅអ្នកណាណាតាមតាមតែយើងស្ដាប់បានហើយបានខ្ញុំបានកោឆ្ងល់ហើយសំណូមពរសួរទៅមិនដឹងគេសួរថាម៉េចខ្ញុំបានទៅស្ដាប់អត់បានសូមអធិស្ឋានឲ្យបានyou were asked mitri គេបានសួរសំណួរលោក Your honors the civil party yesterday is evidence that he had been interviewed he never said that he had been interviewed by an investigator មិនដែលបញ្ជាក់ថាអ្នកស៊ើបអង្កេតសម្ភាសន៍គាត់ទេគាត់មិនច្បាស់ថាអ្នកណាជាអ្នកស៊ើបអង្កេតចឹងហើយសំណួររបស់មេធាវីនេះហាក់ដូចជានាំមុខហើយធ្វើឲ្យដើមមិនរត់វិញនេះគាត់ភ័ន្តច្រឡំ we don't have the official transcript yet but យើងមិនទាន់បានប្រតិកម្មផ្លូវការនៅឡើយទេហើយគាត់និយាយថាគាត់មិនដឹកមិនឃើញឈ្មោះអ្នកស៊ើបអង្កេតទេខ្ញុំរីករាយនឹងសួរសំណួរដល់ជំហរលោកដើមដឹងរំលឹកនេះតើលោកស្លាប់បាត់ផ្ដាល់បាត់សម្ភារទៅអ្នកស៊ើបអង្កេតមកពីតុលាការនេះដែរឬទេអត់ទេតែការខ្ញុំបានតែគាត់បានសាកសួរគឺអត់មានគួរជាបញ្ហាអីទេហើយខ្ញុំក៏បានឆ្លើយចំពោះគាត់ដែរតែមានអ្នកខ្លះដែលបានសួរខ្ញុំបាទតាំងពីដើមឡើយខ្ញុំបាទប្រហាក់ប្រហែលប៉ាន់ស្មានថាសួរនឹងដើម្បីគ្រាន់តែថាជាຕົកជាអ្វីមួយដែលខ្ញុំមិនអាចទួលសង្កល់ទៅអនាគតបានបាទសូមអធិស្ឋានយ៉ាងណា Have you ever been interviewed by លោកធ្លាប់បានផ្ដល់បទសម្ភាសន៍ទៅមនុស្សដែលមកពីអង្គការមួយចំនួនដែលជាអង្គការមជ្ឈមណ្ឌលឯកសារកម្ពុជាដែរឬទេបាទចូលទៅដល់បាទចូលទៅដល់ផ្ទះខ្ញុំបានក៏បានសាកសួរខ្ញុំថាខ្ញុំនិយាយដល់ត្រង់ចំពោះដែលខ្ញុំត្រូវជន់រងគ្រោះខ្ញុំបានសាកសួរថាស្លាប់មែនធ្វើមែនបាបមែនខ្ញុំបានរាយការណ៍ជូនអ្នកដែលទៅយករងសៃម៉ងពីខ្ញុំបានខ្ញុំបានក៏បានរាយជូនពិតប្រកបមែនបាទសូមទោស just to make សំណួរ short it ដើម្បីឲ្យប្រកាសថាលោកមិនមានការផន់ច្រឡំ yesterday you were asked questions by one of the civil party lawyers មេធាវីដើមដឹងរដ្ឋវិញនេះម្នាក់សួរលោកនូវសំណួរមួយ she the one សួរថាតើគាត់ជាមនុស្សម្នាក់ November 2010នៅក្នុងខែវិច្ឆិកាឆ្នាំ2010សម្ភាសន៍លោករួមជាមួយស្រីម្នាក់ទៀតនឹងដែរឬទេបាទពិតប្រាកដមែនបាទ And your interview with your lawyer ជាមួយមេធាវីរបស់លោក on the 22nd of November 2010ខែវិច្ឆិកាឆ្នាំ2010 was it the only interview តើនោះជាបទសម្ភាសន៍តែមួយគត់ដែលលោកបានផ្ដល់ described yesterday តាក់ទងទៅនឹងហេតុការណ៍ដោយដែលលោកបានជម្រាបពីម្សិលមិញជូនតុលាការដែរឬទេបាទជម្រាបជូននៅពិតប្រាកដមែនប៉ុន្តែខ្ញុំសំណូមពរដែលពេលខ្ញុំរៀបការក៏អត់បានធ្វើកិច្ចសន្យាថាថ្ងៃនេះថ្ងៃនោះខែនេះខែនោះខ្ញុំបាទក៏អត់បានចងចាំនៅក្នុងគូក្បាលខ្ញុំបាទគឺបានរៀបការពិតប្រាកដមែនបាទសំណួរ This interview បាត់សំភារនេះ conducted by the civil party lawyer who interviewed you yesterday រដ្ឋវិនីដែលសួរលោកទីមសំមីតើនេះជាបាត់សំភារ talk you had with her before yesterday or did she talk to you about the facts បញ្ហាដើមតែមួយគត់ទេដែលលោកបាននិយាយពីម្សិលមិញហ្នឹងឬក៏បាននិយាយពីហេតុការណ៍អី
ខ្លីមុនពេលនឹងនិយាយពីរឿងដែលពិភាក្សាពីម្សិលមិញនេះដែរឬទេបាទខ្ញុំបាទក៏ជម្រាបជូនគាត់បានសាកសួរពីបញ្ហាដែរគាត់ឲ្យយោបល់ខ្ញុំថាតជែកឲ្យពិតប្រកបជាផោះតាំងដើម្បីឲ្យជាក់ស្ដែងកុំឲ្យផន់ប្រឡំថាឧបមាថាគេអត់សម្លាប់យើងថាសម្លាប់គេវាយគេថាយើងថាវាយថាខ្ញុំបានក៏ជម្រាបជូនគាត់ដោយស្មោះត្រង់ដែលគេធ្វើបាបពីរណកម្មខ្ញុំបានគឺពិតប្រកបបានខ្ញុំជម្រាបជូនគាត់សូមមេត្តាទោសBut my question, I shall rephrase it, was did you recently speak to the lawyer that interviewed you or examined you yesterday? Did she prepare you for your testimony yesterday? Bonjour, monsieur. ត្រីមិវិណមុខតំណាងដើមនឹងរដ្ឋវិនីMerci monsieur le président la façon dont notre consoeur a préparé son client le nombre de fois qu'elle a parlé avec lui tout cela est strictement confidentiel c'est entre elle et lui et notre confrère copain n'a absolument pas à connaître ce genre de détails nous ne lui demandons pas combien de fois il rencontre son client ce qu'il se dit ce qui s'y passe c'est parfaitement confidentiel cette question me paraît totalement inappropriée je vous demande de lui demander de passer à la question suivante merci Mr. President, of course, I realize that there is a serious confidentiality matter, and of course, I will not ask civil party what was discussed. But in order to be able to establish the reliability of this civil party, I would like to inquire whether there was a conversation just prior to the testimony yesterday, similar like the interview that was conducted by the civil party lawyer on the 22nd of November 2010. So I'm not going into the content, just I want to know whether he was prepped, yes or no. This goes into the content, doesn't it? No, I will obviously not ask the civil party what the lawyer told him, just whether such conversation took place. Just whether such conversation took place. Your Honour, it is clear from the civil party's evidence that he was asked to tell the truth in his evidence, and that's what he has done. I think that there needs to be no more about the content or the details of any preparations or conversations between himself and his lawyer. I think that there needs to be no more about the content or the details of any preparations or conversations between himself. បាទហើយការដែលលើកឡើងកត់សម្គាល់នឹងដូចជាការជំទាស់របស់មេធាវីតមុខតំណាងដើមនឹងរំនេះមានលក្ខណៈសំត្របហើយណាលោកវិទ្យាកូពេតាំងសំណួរទៅមុខចូលសំណួរសារធាតទៅជាវិងការសួរពាក់ព័ន្ធនឹងការកិច្ចពិភាក្សារវាងមេធាវីនិងកូនក្តីរបស់គេណាVery well, Mr. President. Mr. Civil Party, did you ever, after 1979, speak to national Cambodian investigators, police officers, or other such investigators? So I mean right after 1979 in the early 80s? បាទខ្ញុំបាទគេបានសួរខ្ញុំនៅខ្ញុំក៏មិនបានឆ្វេងយល់ពីការដំណើរការសាកសួរនោះដែរខ្ញុំក៏បានគាត់សួរខ្ញុំថាពេលចំនួននោះគេធ្វើបាបយ៉ាងម៉េចហើយគេធ្វើពីរណកម្មយ៉ាងម៉េចគេប្រអត់អាហារយ៉ាងម៉េចហើយខ្ញុំបានគាត់ឆ្លើយដោយស្មោះត្រង់ចំពោះដែរ
chúm non mật dương để can cá lạp nó nhom tha kê thơ chăng nhom bán cô chúm điệp chun đòi smart trắng thay thơ chăng men kê bằng ăn hà men hay kê bằng bay bằng bạc krua sa men hay kê bằng rát bằng ra hà đen côn chăng tân nam tam sa hạ co men hay ban đề ca mà tiết đẹp nhom tha bị chẹt tha hay kê sầm lạp bay bạc của bồn côn nhom bán chúm điệp kê đòi smart trắng sông mita chia sai vậy. Just to be sure, were there ever criminal proceedings opened against you in the early 80s in respect of the death of your wife? នឹង រូប លោក ឬ ក៏ លោក ចូល រួម ក្នុង កិច្ច ដំណើរ ការ នឹង ទេ តទៅ ទៅ នឹង ការ ស្លាប់ ប្រពន្ធ របស់ លោក នោះ បាទ ខ្ញុំ បាទ ជម្រាប ជូន ដល់ ស្មោះ ត្រង់ ហើយ គាត់ នឹង ក៏ បាន ទៅ សាក សួរ ខ្លាច ដោយ យក ព័ត៌មាន ពី ខ្ញុំ យក ទៅធ្វើពីរិនតាមទៀតដល់ខ្ញុំជឿជាក់ថារាជរដ្ឋាភិបាលយើងជំនាន់នេះគឺថាមិនអាចណាយកទៅណាបានទេអង្គពួកឯងឆ្លើយដល់ស្មោះត្រង់ទៅក៏អត់ណាជិះជន់សង្កត់សង្កិននេះខ្ញុំបានក៏រៀបការជូនដោយពេញលំហឹងមកដែលខ្ញុំបានទទួលកំហុសពីខ្មែរក្រហមដែលគេធ្វើបាបខ្ញុំបានហ្នឹងគឺខ្ញុំជំរាបជូនគោរពវិស័យទាំងអស់សូមមេត្តាអរគុណ Were you ever in prison on basis of accusations of you having done something to your wife? Merci, excusez-moi. Bonjour, Monsieur le Président. Nous n'avons pas eu la fin de l'interprétation en français de la réponse précédente. Je pense que ce serait utile que Monsieur la partie civile puisse répéter ce qu'il a dit juste avant, puisque nous n'avons pas eu la traduction. Merci. Chạm thế, lúc đàm năng rộng đi, anh dây làng vinh bàn thế, anh chậm lời trong cõi bảo lộ của bánh mày ní. Nhóm bác ôi chậm điệp chun đời smart trắng kê cứ chọc xua vì nhóm bác cách ca thèm mang cái chạy xua tức nhóm bác có ọt. Tham mà đang chê khăng na khi mà vô ca thì khi mà rước cơ mau khi sang sẽ thệ tệ cho bạc luôn nhóm bạn có bình chọn tâm năng nhóm bạn có ở hiểu bao tư Council, just for the record, could you clarify the basis for the questions? Metavi, so much yet people than is more about look, Paul. I would appreciate it if the civil party turns off or puts off his headphones so that I can explain to you why I'm asking this question. I don't like, it doesn't, it would be inappropriate if the civil party hears the explanation because I will ask him questions about that Maître Copé, il me semble que vous avez fait état d'une interview par le DCCAM. Sauf erreur de ma part, et peut-être que les partis pourront me corriger, je n'ai pas vu une telle interview dans le dossier. Est-ce que vous pouvez nous dire si elle existe ou si... Et aussi, comment vous avez... J'avoue que je ne comprends pas le fondement de toutes vos questions depuis le début de cet interrogatoire. But I think it would be helpful if the civil party doesn't hear my explanation.
But if you're unwilling to instruct the civil party to take off his headphones, then I'll explain to you with his headphones. Okay. ជើញជើញ Well, Mr. President, English/4989 there's a paragraph which the civil party offers as an explanation for something which is completely out of context and which made me ask him these questions. He says, and I literally have a quote, I would like to deny that the Khmer Rouge ever forced me to kill my Vietnamese wife in order for me to survive. I swear that this was not true. How could I kill my own wife or children whom I love so much? They started to kill Vietnamese when Vietnamese troops entered Cambodia. Now, in relation to other things he's saying in the same civil party application, that prompted me to inquire whether he was ever the subject of a criminal investigation right after 1979. He, I think, just acknowledged that he did talk to national authorities in the early 80s. He was asked questions about this. So I think it's a fair question which goes directly to the reliability ដូច្នេះហើយទើបបានខ្ញុំសួរអំពីភាពជឿជាក់បាននៃដំណឹងរដ្ឋវេនីរូបនេះនៅសំណួរដែលខ្ញុំបានសួរពីខាងដើមទាំងបានមកនោះបាទ ជឿញោមមិនទៅពីប្រយ៉ង បាទសូមគ្រប់លោកប្រធានលោកលោកស្រីកាលក្រុមខ្ញុំគិតថាមានប្រហែលជាអាចមានការបកប្រែខុសពីអត្ថបទរបស់គាត់ជាពីភាសាខ្មែរទៅភាសាអង់គ្លេសឬក៏ភាសាបារាំងជាភាសាខ្មែរខ្ញុំសំអានទៅឲ្យសូមអ្នកបកប្រែជួយបកតាមនោះផង គេនិយាយថាបើគោលការណ៍ថាបើប្តីជាខ្មែរកាលនេះមានដកឃ្លាមួយត្រូវតែសម្លាប់ប្រពន្ធរបស់ខ្លួនជាជនជាតិវៀតណាមនោះគឺគ្មានទេខ្ញុំគិតថានេះគឺជាឃ្លាដែលលោកវីតូកូពេបានលើកលោកយកមកសួរហើយនៃមិនមែនមានន័យថា ប្តីត្រូវតែសម្រាប់ប្រពន្ធទេមានន័យថាបើសិនជាប្តីជាខ្មែរគឺគេត្រូវតែសម្រាប់ប្រពន្ធខ្លួនជាជនជាតិវៀតណាមបានអញ្ចឹងមិនមែនមានន័យថាគឺប្តីជាអ្នកត្រូវសម្រាប់ប្រពន្ធខ្លួនទេហើយក៏មិនមានកលែងណាមួយនៅក្នុងនេះសរសេរថាគាត់ត្រូវតែគេចាប់គាត់ដាក់គុកអីក៏អត់មាននិយាយដែរបាទអញ្ចឹងខ្ញុំសូម Sorry, may I just suggest something? Because if I understand it correctly, there is an allegation that the basis or the translation which is the basis for Council Coppe's questions, is incorrect. So before we proceed on the basis of a potentially incorrect translation, I'm understanding is this is three sentences or a couple of sentences. And I'm
only triggered actually by the words, I would like to deny, and I swear that this was not true. These are the two sentences that triggered me to ask this question. Perhaps we can ask in the meantime for one of our interpreters for a proper translation of these three sentences before we proceed. Par ailleurs, j'aimerais savoir où Maître Copé voit une référence à une quelconque enquête pénale, à un quelconque placement en détention de monsieur la partie civile. Alors, est-ce que c'est des choses qu'il invente? Enfin, j'avoue là ne pas comprendre du tout. Et par ailleurs, j'ai posé également une question en ce qui concerne l'existence d'une interview par le DICICAM. Je n'ai toujours pas de réponse et je ne sais pas toujours le fondement des questions qui ont été posées à ce sujet. Either there must be something going very wrong in the translation, or you fail to understand what has been going on. Judge LeBlanc, he said there was no DICICAM interview, so there is no DICICAM interview. It was the interview earlier with his lawyer. That is out of the way. There is no mention, obviously, of any criminal investigation, because that's not in this document, but it was my question whether he was ever involved in criminal proceedings against him, and he never gave an answer to that question. And the reason I'm asking this question is because out of the blue, without any contacts, in his own statement, he says, I would like to deny that Khmer Rouge never forced to kill my Vietnamese wife. I swear that this was not true. That's what has been going on for the last 12 years. Just to put what Mr. Kope is saying into context, and Mr. Kope fails to do this, in accordance with the English version, E3/4989, page 3 of 3, the paragraph that Mr. Kope is relying on is preceded by this paragraph. There was no policy that stated Cambodian husbands had to kill their Vietnamese wives by themselves. The Khmer Rouge actually asked me why I had chosen to get married to a Vietnamese wife and why I had chosen to get married to a Khmer wife and there were plenty of Khmer women. I told them that there was no such ban in former regimes. And importantly, the preceding paragraph says, they only asked me this question after they had killed my wife. No people were forced to kill their Vietnamese wives or husbands by themselves. The Khmer Rouge clique was the one who actually killed those Vietnamese wives or husbands. That's the context in which he says, I did not kill my Vietnamese wife. No, that's not what he says. He says, I would like to deny that they ever forced me. I swear that this was not true. I'm not saying that he did. I'm asking only a question whether he was ever involved in criminal proceedings. I think that's a fair question. If that's all, if he says no, then I will move on. ជាករណីហ្នឹងគឺខ្ញុំសួរគាត់ឲ្យដាំនឹងរដ្ឋមន្ត្រីឆ្លើយថាបាទឬមែនហើយនឹងខ្ញុំនឹងបន្តទៅទៀតបន្ទាប់ពីនោះ អ្នកបកប្រែនៅប៊ូតនឹងតើមានឯកសារនឹងទេនៅក្នុងដៃទេហើយឯកសារ E3 49នៅក្នុងដៃទេហើយបើមានបកនៅចំណុចដែលមានការពាក់ព័ន្ធកថាខណ្ឌនឹង
ខ្ញុំបានជ្រើសរើសភាសាអង់គ្លេសហើយភាសាបារាំងឥឡូវនឹងបារាំងនិងអង់គ្លេសកំពុងតែបង្កើតជាបញ្ហាស្មុគស្មាញនៅក្នុងដំណើរការសហគមន៍នេះដោយសារការបកប្រែវាមិនច្បាស់លាស់វាមានបញ្ហាទើបឲ្យអានជាភាសាខ្មែរហ្នឹងឲ្យបកប្រែឥឡូវនេះជាភាសាអង់គ្លេសនិងជាភាសាបារាំងជាផ្លូវការនៅក្នុងដំណើរការសហគមន៍ការដងទៀតលោកផូលី បាទ លោកប្រធាន ដូច្នេះ ខ្ញុំ នឹង អាន ទាំង 3 កថាខណ្ឌ នេះ ឡើង វិញ ដើម្បី ឲ្យ មាន ការ បក ប្រែ ទៅ ជា ភាសា អង់គ្លេស និង ភាសា បារាំង បាទ បើ គោល ការណ៍ ថា បើ ប្តី ជា ភាសា ខ្មែរ ជា ខ្មែរ ត្រូវ តែ សម្លាប់ ប្រពន្ធ របស់ ខ្លួន ជា ជន ជាតិ វៀតណាម នោះ គឺ គ្មាន ទេ បើពាកសួរខ្ញុំថាហេតុអ្វីបានជាយកប្រពន្ធយួនខ្មែរកកគោកម៉េចមិនយកខ្ញុំបានឆ្លើយជាមួយពួកខ្មែរក្រហមវិញថាពីសង្គមមុនមុនមកគ្មានអ្នកណាហាមឃាត់ទេទើបខ្ញុំយកពាកសួរដែលនៅពេលពួកខ្មែរក្រហម យកប្រពន្ធខ្ញុំពាកនេះបានសួរពេលដែលខ្មែរក្រហមយកប្រពន្ធខ្ញុំទៅសម្លាប់ហើយទោះជាអ្នកផ្សេងក៏អត់មានអ្នកណាបង្ខំឲ្យសម្លាប់ប្រពន្ធឬប្តីយួនដែរគឺពួកខ្មែរក្រហមសម្លាប់ដោយខ្លួនគេតែម្ដងចំពោះពាក្យថាពួកខ្មែរក្រហមបានបង្ខំខ្ញុំ ត្រូវតែយកប្រពន្ធរបស់ខ្ញុំទៅសម្លាប់ទើបគេទុកខ្ញុំឲ្យនៅរស់នោះគឺគ្មានទេឲ្យខ្ញុំស្បត់អ្វីក៏បានដែរព្រោះខ្ញុំស្រឡាញ់ប្រពន្ធកូនរបស់ខ្ញុំណាស់ខ្ញុំសូមបញ្ជាក់ពីគោលការណ៍ស្រាវជ្រាវយកវៀតណាមទៅសម្លាប់នោះគឺនៅពេលឮថាកងទ័ពវៀតណាម វាយចូលមកប្រទេសកម្ពុជាតែម្ដងបន្ទាប់ពីប្រពន្ធរបស់ខ្ញុំត្រូវបានពួកខ្មែរក្រហមយកទៅសម្លាប់នៅចុងឆ្នាំ 1977 ឬដើមឆ្នាំ 1978 ផុតទៅក្រោយមកខ្ញុំបានរៀបការប្រពន្ធមួយទៀតឈ្មោះរស់សៅរីបានកូនចំនួន 7 នាក់ ហើយស្លាប់រស់ 2 ហើយស្លាប់អស់ 2 នាក់
sập ngay nơi sol côn chấm nuôn bầm pi nẹ chìm mùi côn bụp bùn mún nơi sol pi sập pi nẹ phong bạn chọc cơ thạc khăn tị bày bạn. Thank you, Mr. President. Oh. Mr. Vikope, some Akun look in. I think the translation has clarified that the basis for your questions might have been a mistranslation. Do I understand that correctly? The way I heard it, there is no basis for your question now. I heard the translation saying basically the same thing, that he was accused of having murdered his own wife. The French translation actually verified says the same thing. Now I hear the word accusation. I would like to deny that the Khmer Rouge ever forced to kill my wife. I swear that this was not true. So the two questions that I have is, was he ever accused by the authorities here? Or was he ever in prison for the killing of his wife? These are the two questions I would like to ask him. Mr. Civil Party, have you ever signed a petition? In 93 to the government and to the National Assembly. In 1993. Maybe I should do it differently. Mr. President, I would like to show to the Civil Party document E3/5476. This is a petition in 1983 with all kinds of demands or requests to National Assembly. We believe that he is one of the co-signers of this petition. Maybe I can show the Khmer version of this particular petition, ask him subsequently whether this is a signature, and whether he can say something about the content of this petition.
ខ្ញុំបានសូមជម្រាបជូនហត្ថលេខាខ្ញុំច្បាស់ហ្នឹងហើយសូមមេត្តា Would you now be so kind, Mr. Silverparty, and turn to the page where you see this little orange sticker? On the actual petition, Mr. President, that is the same document, E35476, English ERN0082-4010, Khmer 005-08166, French 0082-4010. On that petition, you indeed cannot see your signature, but the signature belongs to the petition. And so my question is whether you indeed were one of the persons who signed the petition that you see. Maybe a TPO person can assist the civil party. It's Khmer page 005-08-166. Mr. Civil Party, it's a long time ago. I don't understand that you don't recall the contents of the petition. So let me allow you to guide you through. The first is a petition to the National Assembly of the Republic of Khmer. On behalf
of 730 cadres, intellectuals, Buddhist priests, and ordinary people in Bari Buddhist district. My first question, did you sign this petition as a cadre? Or as an ordinary person, or any of the other two categories? ឬក៏គ្រាន់តែជាក្នុងនាមជាប្រជាជនសាមញ្ញម្នាក់ហើយខ្ញុំបាទជំរាបជូនទៅចុះហត្ថលេខាហ្នឹងគឺខ្លួនខ្ញុំបាទតែម្នាក់ឯងគត់បាទYour name appears in a long list of names. របស់លោកតក្នុងបញ្ជីឈ្មោះមនុស្សBut it seems that 713 people signed this petition. The question is, did you sign this petition in your capacity as a cadre, as an intellectual, a Buddhist priest, or as an ordinary person in Bari Buddhist district? I think I'm going to ask you, Your Honor, there's been no establishment of any fact that he has in fact signed the petition. The evidence from the civil party has not come out that he has signed the petition. So I don't think that question is an appropriate one to ask, given that that fact has yet been established. Well, he recognized his signature. The signature list is part of one coherent document, B3/5476. In fact, the petition is attached to another civil party application. With the name Kim Somban. គឹមសំបាន this petition គាត់បានយកញ្ញត្តិនេះ to the evidence in this case file យកញ្ញត្តិនេះយកមកធ្វើជាភស្តុតាងនៅក្នុងសំណុំរឿងគាត់បានចុះហត្ថលេខា I just want to know in which capacity he signed ឯងខ្ញុំសួរថាតើការដែលគាត់ចុះញ្ញត្តិនេះចុះញ្ញត្តិក្នុងឋានៈគាត់តំណាងឲ្យអ្នកណាចំនួននេះអាចជួបបានហើយមិនអោយតបតទៀតទេបដិសេធនៃស្ដីជំទាស់របស់ក្រុមមេធាវីការពារនាំមុខតំណាងដើមម្ដងរដ្ឋប្រវិនីដើមម្ដងរដ្ឋប្រវិនីឆ្លើយតបនឹងចំនួននេះ ហើយខ្ញុំបាទក៏បានជម្រាបជូននូវបញ្ហាដែលគាត់បានទៅសាកសួរខ្ញុំបាទសូមជម្រាបជូនខ្ញុំសូមអធិស្ឋានខ្លាចលោកខ្ញុំមងវែងភ័ន្តច្រឡំខ្ញុំបាទក៏បានគិតគូររឿងបញ្ហាហ្នឹងគិតតែរឿងរបររោគស៊ីទៅខ្ញុំបាទនឹងសូមសារភាពចំពោះមុខច្បាប់បាទលោកដើមរងរដ្ឋនេះចាំស្ដាប់ចំសំណួរដែលសួរឲ្យបានច្បាស់លាស់ហើយសូមលោកឆ្លើយតបទៅនឹងសំណួរលោកសំឡើយហ្នឹងវាអត់ចំនឹងសំណួរដែលសួរទីនៅទីនេះមិនមានអ្វីទៅឆ្លើយសារភាពចំពោះមុខតុលាការនេះទេលោកវិទ្យាក៏ពេលតាំងសំណួរចុងក្រោយរបស់លោកសាជាថ្មីម្ដងទៀតសំណួររបស់ខ្ញុំគឺ Do you remember signing this petition? លោកនៅចាំតើលោកបានចុះហត្ថលេខាលើញត្តិនេះតើលោកចុះហត្ថលេខាតំណាងឲ្យកម្មាភិបាលបញ្ញវន្តពុកពិចិត្រឬគ្រាន់តែលោកចុះហត្ថលេខាលើញត្តិហ្នឹងតំណាងឲ្យប្រជាជនធម្មតាមកពីស្រុកបរិបូរទេដែលខ្ញុំបានចុះហត្ថលេខាគឺខ្ញុំអត់មានធ្វើកម្មការងារអីទេដែលអះអាងចំពោះមុខអ្នកចុះហត្ថលេខានោះទេខ្ញុំបានចុះតែឈ្មោះខ្ញុំម្នាក់ឯងគត់សូមជម្រាបជូនបាទBehind your signature, you
filled in that you are the secretary of ខ្ញុំត្រូវដែរទេឃុំឆ្នុកទ្រូត្រឹមត្រូវដែរទេឃុំឆ្នុកទ្រូបាទប៉ិតប្រកាសមែនខ្ញុំធ្វើគណៈកម្មការវត្តដើម្បីរួមចំណែកមួយគណៈកម្មការអាចារ្យនឹងរួមចំណែកដល់គ្នាខ្ញុំបានមានការវិថាចាប់អារម្មណ៍ឲ្យលោកបានសួរខ្ញុំថាចុះហត្ថលេខាចំពោះលក្ខខណ្ឌដែលពីមុននោះខ្ញុំបានអត់បានដឹងទេសូមមេត្តាអរគុណបាទ For the benefit of all parties, Mr. President, let me read what this petition is about. It's not only a political petition, but also goes to facts, at, for instance, Wat Malom. So it reads as follows. Petition to the National Assembly of the Republic of Cambodia. We, on behalf of 713 Kages, intellectuals, Buddhist priests, and all the people involved in the Republic during the fifth session of the first legislature, hereby unanimously support the fifth session of the first legislature, scheduling every condemnation and anger towards the Pol Pot, and the letters of Beijing, Having heard part of the content of this petition ដូចខ្ញុំអានខ្លឹមសារនៃញត្តិនេះមួយផ្នែកឲ្យលោកស្ដាប់ទៅតើលោកនៅចាំខ្លឹមសារនៃញត្តិនេះទេតើលោកមានបានដឹងខ្លឹមសារឬក៏អានខ្លឹមសារនៃញត្តិនេះទេមុននឹងលោកចុះហត្ថលេខាបាទខ្ញុំបាទក៏ជម្រាបជូនគេអានឲ្យស្ដាប់ហើយខ្ញុំមានកំហឹងឈឺចាប់ថាពិតប្រាកដមែនតែគេអានហ្នឹងពយល់ច្បាស់លាស់ពីក្នុងដំណើរការផ្នែកក្រហមដែលបានធ្វើអនុវត្តតាមវត្ត ឬក៏តាមភូមិតាមឃុំដតីដែលលោកមានយោបល់ហ្នឹងបានន័យថាក្បោះក្បាយហើយចាត់ចែងត្រឹមត្រូវពិតប្រាកដមែន Is it possible that what you described yesterday, about the killing of your child, was actually coming from the content of this petition?
គឺដោយសារតែលោកតែបានមើលញាត់នឹងឬក៏យ៉ាងណាមកអានីដែលខ្ញុំបាទជំរាបជូនថាផ្ទាល់មួយខ្លួនខ្ញុំម្ល៉េះដែលគេអនុញ្ញាតឲ្យខ្ញុំស្ដាប់នឹងវារួមចំណែកតែភ្នែកខ្ញុំបានមើលឃើញដើរទៅពាក់ព័ន្ធនឹងឃើញច្បាស់លាស់ពិតប្រាកដមែនmention is being made of Wat Malom. Lok niye ampi Wat Malom. Ba Wat Malom ni. The pagoda in the village of Malom. Ta Wat ni chea Wat muoy no knong phum Malom knong srok Boribo rư ko yang na. Ban khom ban chomriep chun Wat Malom tuolaka nu kư Wat knong chomnou srok Boribo tang mul ba. What can you tell us about Wat Malom? What happened there? Ta lok aich chomriep banthai bantich ban te mien avai kat lang no Wat Malom. Dae khom bat ban thveu damnao dae ve au khom puh triem che asai thveu pruol khom bat ka bo ma tam phleu nang. Kalai nang chi ti tang muoy samrab vi yo doy thai chun mien tuchirat rư ko chun rong kruoh pi na mao vi yo ma bamol no vai nang chai te tam buan. វិចាប់បាននឹងអីណាមកប្រជុំនៅវត្តមិលុំវិបែងចែកទៅតាមទួលការដើម្បីកម្ចាត់ជនដែលត្រូវជាប់ចោតហើយជនដែលត្រូវសម្លាប់នោះ I've lost quite some time, so I'll move on. Last question in respect of this ខ្ញុំដូចជាស្ដាប់មិនបានយល់ពេញទេប៉ុន្តែខ្ញុំសូមបន្តទៅមុខទៀតទៅចុះតាមលោកមានន័យថាមិននៅពេលដែលគេប្រើពាក្យថាប៉ុលពតអៀងគ្រីសំខាន់គឺជាបរិវាររបស់ពួកវៀតទីនិយមចិនពេកកាំងត្រង់ចំណុចនេះលោកយល់ថាយ៉ាងម៉េចដែរត្រង់ចំណុចនេះខ្ញុំបាទជំរាបជូនថាខ្ញុំមិនសូវយល់ច្បាស់ប៉ុន្តែឮកងទ័ពហើយនឹងប្រជាពលរដ្ឋនឹងទៅជ័យគឺថាក្នុងសម័យហ្នឹងគឺខ្មែរក្រហមនឹងខ្ញុំប្រជារបស់ចិនបាទLet me turn to your civil party application. លោកខ្ញុំសរឡំទៅនៅបង្ហាញអំពីពាក្យសុំតាំងពីដើមរបស់លោក You speak about a few alleged CPK cadres. លោកនិយាយអំពីកម្មាភិបាលបកគំនិតកម្ពុជាពី3នាក់ដែលត្រូវបានគេចោទដែលរងការចោទប្រកាន់ Comrade Rule. និយាយអំពីសមមិត្តរស់ Top Unit Chief. ដែលជាមេបងធំបំផុត Female Comrade Him.លោកនិយាយអំពីកម្មពិបាលស្រីម្នាក់ឈ្មោះហ៊ុំណាត why was it that when you signed this application you called those cadres ចុះហត្ថលេខានៅលើញត្តិនេះហើយលោកហៅអ្នកទាំងប្រមាណអ្នកនេះថាជាសមាមិត្តបានខ្ញុំបានកាលនៅចំនួនហ្នឹងវាមានភ័ស្តុតាងគេជាច្បាស់បានតែខ្ញុំចុះអត្តលេខាព្រោះឈ្មោះដែលប្រធានតង់កាន់កាប់ខ្ញុំបានគឺឈ្មោះពិតប្រាកដមែនទី1គឺឈ្មោះរស់កម្មវិបាលខាងប្រុសទី2គឺឈ្មោះមិត្តហឹមកម្មវិបាលខាងស្រីទី3គឺមិត្តណាហ្នឹងកម្មវិបាលខាងស្រីដែរហើយទី4មិត្តគូនទទួលខាងផ្នែកសេដ្ឋកិច្ចកម្មវិបាលខាងស្រីដែរបាទWere you a cadre yourself? តើលោកជាកម្មាភិបាលដែលទេដែលថានាំឲ្យលោកហៅអ្នកផ្សេងទៀតជាមិត្តឬសមមិត្តនោះណែខ្ញុំបានជួយជួងជាបជារះនៅអានេះ17មេសាហ្នឹង17មេសានេះដែលខ្ញុំជាបជាជនសុតសាតដែលគ្មានពាក់ព័ន្ធជាមួយខ្មែរក្រហមទេខ្ញុំបាននោះin that same application you speak about លោកបាននិយាយអំពីការប្រជុំ
between 75 and 79 meetings that were chaired by Daerun with the participation of Comrade Na, Comrade Hin, Comrade Kun and the people. And you said such meetings with everyone's participation were called general meetings. But then you say, and I quote literally, for secret meetings, for example, to prepare a plan to kill someone, participants only included chiefs of units or chiefs of the cooperative. Now my question is, how did you know that these were the people who had organized secret meetings to kill them? លោកដឹងដល់របៀបណាក៏ហើយខ្ញុំបាទក៏អត់បានដឹងដំណឹងថាគេសម្លាប់ស្លាប់ទេប៉ុន្តែប្រជុំនឹងគឺប្រជុំដាក់ផែនការខ្ញុំជម្រាបជូនថាទី1គឺអ្នកកាន់កាប់វាថាចង្ការក្តីទី2អ្នកនិសាត្រីក្តីទី2អ្នកនៅក្នុងកន្លែងសហគមន៍នឹងដើម្បីចាត់ចែងធ្វើប្រហុកប្រអក បាទអានឹងគេប្រជុំឲ្យដឹងលឺតែខ្ញុំបាទតែប៉ុណ្្នឹងទេបើត្រូវរាក់ជ្រៅសម្លាប់កាប់អីគឺគេអត់ហៅខ្ញុំបាទទៅប្រជុំទេនឹងអានឹងខ្ញុំអត់បានដឹងពីរឿងដំណើរការគេទេនៅក្នុងកំឡុងបនប្រឡាយពូជសាសហ្នឹងគាត់កិច្ចការឯធនសារនៅក្នុងការដោយថាប្រទេសជាត្រូវការពាក់ព័ន្ធមិនខ្ញុំបាទក៏អត់ដឹងទេបើការងារដែលត្រូវគេប្រជុំលើកជាក្រុមលើកជាកងឲ្យទៅនៅកន្លែងនេះកន្លែងនេះគឺខ្ញុំបាទគេហៅទៅឲ្យខ្ញុំដឹ
ខ្ញុំបាទនឹងធ្វើចំការពនីអានឹងគេឲ្យខ្ញុំបាទដឹងពិតប្រកបមែនបាទ Why was it that the Khmer Rouge regarded you as quote unquote the most knowledgeable man in your unit? How tha lok ke chea manuh dael yul dang chieng ke neu knong ongkapheap neu knong kong robos lok. Bat khom bat som bjeak chun doek khom ban chomreap chun ko leuk atipol lang khluon khom bat bjeak tha doek che khluon khom bat na doek mien buha dambei nang dos srai hai nang ka hau ke mau ឬថាប្រជុំណេះប្រជុំនោះគេឲ្យគំនិតប៉ុន្តែខ្លួនខ្ញុំបានក៏អត់បានដឹងខ្លួនថាមានវោហាយ៉ាងម៉េចអីយ៉ាងម៉េចទេខ្ញុំបានក៏ក្តាប់ខ្លួនឯងមិនសូវច្បាស់ដែរប៉ុន្តែខ្មែរក្រហមបើដឹងដោយគំនិតរបស់វាមិនដឹងអីមិនដឹងវាហៅខ្ញុំថាអញ្ចឹងពូឯងចាត់ការទៅហៅក្រុមនេះដើម្បីមកប្រជុំចាត់ការដើម្បីទៅចេះតែគេលើកទឹះខ្លួនគេខ្ញុំបានអត់មានតួនាទីអីទេគ្រាន់តែចាំស្ដាប់គេទៅវិញប៉ុន្តែគ្រាន់គេហ
ខ្ញុំក្តាប់មេក្រុមខាងអង្គភាពមិសាទហ្នឹងក្តាប់របស់ខ្លួនឯងបាទមានជូនដោយប៉ុណ្ណឹង Why was it that Comrade Ru ban chia samamit ru quote unquote always invited you to participate as an elder person in the unit chul rum knong ang pachum knong kong dal paepon tau ning ka riep ka ruom present I refer to pathean khom yong to rok aikasa document D22/2751 Let me read to you exactly what it says. Sometimes around 20 to 25 couples were wedded without any prior announcement. And this was done under the charge of Comrade Ru, who always invited him to participate as an elder person in the unit. Why was it that Comrade Ru always wanted you present at wedding ceremonies? ແລະខ្ញុំបាទជំរាបជូនញីហ្នឹងកម្មអីបាលគឺនៅក្នុងខ្ញុំបាទហ្នឹងគឺថាអត់មានដឹងមានតួនាទីទៅហៅខ្ញុំប្រជុំទេតែខ្ញុំបានអង្គការដែលមិត្តចំនួន 4 នាក់ហ្នឹងបានចាត់ចែងខ្ញុំបានទៅកាប់តសធ្វើប្រែកធ្វើធ្នោះនៅស្រុក 20ដល់ពេលមិនដឹងគេដឹងពីថ្ងៃណាមកគេថាខ្ញុំបាទហ្នឹងទៅកាប់តសធ្នោះធ្វើប្រែកហ្នឹង
ក៏គេកម្មបាលខាងស្រុកមកភ័យនឹងគេហៅខ្ញុំបាទទៅខ្ញុំក៏ភ្ញាក់ខ្លួនស្មានតែគេហៅទៅសម្លាប់ចោលក៏ភ័យខ្លួនស្រាប់ទៅដល់កន្លែងទីរៀបអានេះគូស្វាមីភរិយាគេឲ្យខ្ញុំបាននឹងមានយោបល់ដើម្បីពាក់ព័ន្ធទៅបញ្ហាគូសកលដែលអង្គការបានប្រកល់ភារកិច្ចឲ្យទៅអនាគតក្នុងដែលសម័យខ្មែរក្រហមនៃការកាប់នឹងខ្ញុំបានគេថាមានអនាចិត្តតាំងនេះស្រាប់គេទៅហៅខ្ញុំបានមកខ្ញុំបានក៏ភ័យស្លោស្លន់ខ្លាចយ
So summarizing testimony, you're saying that you never had a meeting, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were always present, or didn't happen at all, or you were
ខ្មែរក្រហមនោះខ្ញុំអត់មានតួនាទីជាខ្មែរក្រហមឯកដឹកនាំដោយការចំនួនខ្មែរក្រហមទេគឺខ្ញុំបានបញ្ជាជនសុតសាតបើជឿទេសួរសោតនៅក្នុងស្រុកបរិបូរហើយនឹងចំនួនខ្មែរក្រហមក៏មានអ្នកកាកសំណល់នៅសល់ខ្លះដើម្បីបញ្ជាហេតុផលថាខ្ញុំបានជាបញ្ជាជនមែនឬក៏អត់បើបញ្ជាជននៅសម័យនោះមែនខ្ញុំបានទទួលទោសតែបើខ្ញុំជាបញ្ជារៀនមែនពិតប្រាកដគឺខ្ញុំបានសារភាពចំពោះមុខច្បាប់ពិតប្រាកដមែន One last question, maybe, Mr. President. What was the reason that you remarried so quickly after the death of your wife? ឃើញស្រ្តីមកខ្ញុំក៏ម្នាក់ឯងហើយកាលហ្នឹងក៏ខ្ញុំរត់បានទៅនៅដល់ជិតភូមិហើយស្រុកខ្មែរក្រហមទៅបៃទៅឡុងវិញខ្ញុំក៏បៃបាក់ខ្ញុំជិះអានឹងកណូតអាមេរិកកងទ័ពវៀតណាមពីកកោឡើងមកកំពង់ឆ្នាំងគេថាចោលខ្ញុំបានចំនួន 80 គ្រួសារហ្នឹងគេថាខ្ញុំបានជួនសុយសឹកគេបញ្ជូនខ្ញុំបានទៅកំពង់បឹងក៏ដល់គេសួរខ្ញុំបានគេថាអ្នកទាំងអស់គ្នាប្រជាបរតហ្នឹងគេសួរតើណាដែលឈ្មោះប្រាក់ឌឿនហ្នឹង បាទខ្ញុំបានក៏ភ័យខ្លួនខ្លាចលោកកចាប់ម្ដងទៀតខ្ញុំបានក៏បានសារភាពចំពោះមុខគេគេក៏ហៅខ្ញុំបានឲ្យធ្វើជាមីឃុំដើម្បីទទួលចំនួនគ្រួសារ 85នាក់85គ្រួសារបាទអស់រយៈកាលប្រហែលជាមួយខែខ្ញុំបានក៏ថាមិននឹងនៅខ្មែរក្រហមបាញ់ខ្លាំងពេកខ្ញុំក៏ទៅស៊ីសុំចង្វាយស្រុកហ្នឹងបងបីផ្លាស់មកនៅក្នុងខេត្តកំពង់ឆ្នាំងដើម្បីខាងតបនេះកង 7 មួយនៅតែឯងខ្ញុំបានលំបាកទុកសៅពេកខ្ញុំបានក៏ស្នើសុំនារីជាមីម៉ាយម្នាក់ហ្នឹងថាគ្មានកូនខ្ញុំបានក៏បានស្ដីតែដឹងក៏អង្គការនៃរដ្ឋាភិបាលហ្នឹងក៏បានរៀបចំឲ្យខ្ញុំមានគូស្រករតាំងពីថ្ងៃហ្នឹងទៅ មានមូលហេតុអីដែលថាឈ្មោះកូនប្រពន្ធទីមួយរបស់លោកហ្នឹងគឺមិនដូចមិនមាននាមត្រកូលដូចជាខាងលោកលោកឈ្មោះប្រាក់ឬអូយឈ្មោះប្រាក់មានឈ្មោះបាទមានហៅលៀងហៅអឺហើយវាផ្សេងតែមានមូលហេតុអីដែលថាបាទឈ្មោះផៅជៀមអីជាដើមហ្នឹងណែខ្ញុំបាទជម្រាបជូនថាកាលនោះខ្ញុំយកចិត្តតាខ្ញុំបាទដាក់ដែលលោកពុកខ្ញុំបាទផិតប្រកាសគឺឈ្មោះផៅបាទ So you yourself were never called Pav.
You were always, from the day you were born until now, Prak Deun, is that correct? Prak Deun, is that correct? Prak Deun, is that correct? ឥឡូវនេះដល់ពេលសម្រាប់ហើយអំពីការសម្រាប់ចាប់ពេលនេះទៅទៅរហូតដល់ម៉ោង 11:00 ហើយសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការក្រុមប្រឹក្សាអង្គការសម្រាប់នៅបន្ទុករងចាំរំលឹកប្រតិទិនដល់ដើមម្ដងរដ្ឋបាលពីរូបនេះនៅក្នុងឡុងពេលចូលសម្រាប់នឹងអញ្ជើញគាត់រួមទាំងបុគ្គលិកអង្គការ TPO មកកាន់ប្រឡល់ប្រឡាយផ្ដោតទៅកិច្ចការក្នុងបន្ទុកធនាការនេះនៅវេលាម៉ោង 11:00 ហើយសម